และคลวดเดอตีนีซองจัดบองหายกอมพลิตโจตัวสนาพององโกวอดได้จำลองดอยสนาไดโกนขมายเยิงในขนงตักไดแคดกอมโปดบองพอนจิตติกรุบรอบอ่านประสานองโกวอดคือเชียประลึงเชียดดองเมียนดอมไลคลังแน่ហើយក៏ជាប្រលឹងជាតិមួយដែលមិនអាចកាត់ថ្លៃបានស្របពេលដែលមួយរយៈចុងក្រោយនេះប្រាសាទអង្គរវត្តកំពុងតែទទួលនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីប្រទេសជិតខាងកំពុងតែមានការកែច្នៃនៅក្នុងប្រទេសរបស់ពួកគេនឹងចង់បានប្រាំប្រាសាទអង្គរវត្តនោះយ៉ាងណាក៏ដោយយើងងាកមកមើលស្នាដៃដ៏វិចិត្ររបស់កូនខ្មែរដែលកំពុងតែសាងសង់យ៉ាងយកចិត្តទុកដាក់និងស្ទើរតែហើយ 100% ទៅហើយហើយកំពុងតែរៀបចំរចនាបថឲ្យរឹតតែល្អពិសេសនៅពេលដែលបងប្អូនទៅលេងភ្នំបូកគោកុំភ្លេចចូលទៅលេងនៅប្រាង្គប្រាសាទអង្គរវត្តដែលជាស្នាដៃកូនខ្មែរដែលកំពុងតែរៀបចំឡើងនៅពេលនេះផងដែរដើម្បីឈានទៅដល់នៃការគោរពវប្បធម៌ប្រពៃណីក៏ដូចជារំលឹកដល់បាទស្នាដៃដ៏អស្ចារ្យមួយនេះផងដែរប្រាសាទអង្គរវត្តគឺជាដួងព្រលឹងជាតិខ្មែរនឹងជាទីក្រុងដ៏ស្រស់ស្អាតហើយក្រុងប្រាសាទបុរាណដ៏ធំនិងចំណាស់មួយនៅលើពិភពលោកដែលពោពេញដោយភាពអស្ចារ្យនិងអាថ៌កំបាំងសិក្សាមិនចេះអស់មិនចេះហើយប្រាង្គប្រាសាទអង្គរវត្តគឺស្ថិតជាស្ថាបត្យកម្មដ៏អស្ចារ្យនៅលើសកលលោកអ្នកប្រើប្រាស់កម្លាំងពលកម្មប្រមាណជាជាង300,000នាក់និងដំរីជាង6,000ក្បាលនិងប្រើប្រាស់ដុំថ្មតម្រៀបនៅលើគ្នាដោយបន្ទប់มันមានករណីដាក់ស៊ីម៉ងឬក៏ដាក់ទឹកបន្សាអ្វីឡើយគ្រាន់តែដាក់បន្ទប់លើគ្នាគឺមានអាយុកាលរាប់ពាន់ឆ្នាំហើយมันត្រឹមតែប៉ុណ្ណោះមានទម្ងន់រាប់ពាន់តោនคล้ายទៅជាតួប្រាសាទដ៏រឹងមាំដែលឈរនៅលើទឹកដីខេត្តសៀមរាបរាប់ពាន់ឆ្នាំមកហើយនឹងទទួលបាននូវការកោតសរសើរស្ញប់ស្ញែងពីសំណាក់ស្នាដៃបុព្វបុរសដ៏ល្អឥតខ្ចោះនិងដ៏វិចិត្រនេះប្រាង្គប្រាសាទអង្គរវត្តត្រូវបានដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកអរិយាពេល25ឆ្នាំហើយកើតមកទល់នឹងថ្ងៃទី14ខែធ្នូឆ្នាំ2021ប្រាង្គប្រាសាទអង្គរវត្តត្រូវបានដាក់បញ្ចូលនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងថ្ងៃទី14ខែធ្នូឆ្នាំ1992នៅក្នុងសម័យប្រជុំលើកទី16នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកយ៉ាងណាមិញនៅក្នុងខេត្តកំពតឯនេះវិញកូនខ្មែររបស់យើងក៏បានរំលឹកនៅរូបភាពដ៏ស្រស់ស្អាតនៃប្រាង្គប្រាសាទអង្គរវត្តរចនាបថខ្មែរដែលសាងសង់ឡើងដោយស៊ីម៉ង់និងបានសាងសង់នៅលើទឹកដីខេត្តកំពតភូមិត្រពាំងរពៅឃុំប្រែកថ្នោតស្រុកទឹកជូរនៃខេត្តកំពតរចនាបថបានចម្លងនិងធ្វើឡើងជុំវិញនេះគឺជាស្នាដៃរបស់វិស្វករខ្មែរអមជាមួយនឹងទេសភាពព្រៃព្រឹក្សាជើងភ្នំបូកគោហើយបើបងប្អូនបានធ្វើដំណើរទៅលេងខេត្តកំពតឬក៏ឡើងភ្នំបូកគោនៃរមណីយដ្ឋាននោះកុំភ្លេចឈៀងទៅចូលលេងប្រាសាទនេះផងដើម្បីឲ្យដឹងថាតើស្នាដៃកូនខ្មែររបស់យើងល្អវិចិត្រយ៉ាងណាតើស្របបំប្រងយ៉ាងណាការសាងសង់នេះបានកើតមានឡើងនៅក្នុងទឹកដីខេត្តកំពតនៃជើងភ្នំបូកគោដែលបង្កឲ្យមានករណីកោតសរសើរយ៉ាងខ្លាំងចំពោះស្នាដៃកូនខ្មែររបស់យើងដ៏ល្អវិចិត្របែបនេះនៅក្នុងន័យនេះផងដែរដូច្នេះយើងចូលរួមទាំងអស់គ្នាដើម្បីឲ្យតម្លៃនិងថែរក្សាសម្បត្តិបព្វធម៌ដ៏ល្អពោផង់របស់ជាតិយើងដោយជាប្រាង្គប្រាសាទនេះជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា